បាទវាហៅไฮไลท์ពេញមួយការប្រគួតក៏បានប្រជុំមកដល់ការប្រគួតចាប់ផ្ដើមនៅវេលាម៉ោងបាទ3:45នាទីបាទផ្ដើមចេញក្នុងដងរបស់ក្រុម PSI ដល់កោសែនជ័យជាអ្នកកែបាល់បាទចំណុចត្រង់នេះគឺជាក្របបាល់របស់ PSI របស់បាននៅនីតិ16គូលីបាលីទាត់ពីចង្ងាយបាទសាវិនជួយមិនបានទេចំហត្រង់ចំណុចកន្លែងនេះព្យាយាមដែរប៉ុន្តែมันអាចជួយសង្គ្រោះបាល់នេះបាន បមាណិទីក្រោយមកនៅនីតិទី28អៀមរតនាបាបង្កើតក្របបាល់ទី2ឲ្យ ISI ទាំងកោសែនចៃកាទប់កាសម្លឹងកាបញ្ចប់ទីដែលមានប្រសិទ្ធភាព2.0ក៏ត្រឹមនីតិទី28ជាក្របបាល់ងមុខរបស់ក្រមភញូវ ISI ទាំងកោសែនចៃបាកាប្រកួតនៅតែក្ដៅក្គុកដល់ដែរហើយត្រង់ចំណុចកន្លែងនេះកាសុទ្ធ២ចងាយរបស់ Nivelem បាន V បាទប៉ុន្តែត្រូវបានបាទក្របបាលបន្ថែមដោយអៀនពិសីជាអ្នករោគក្របបាលនៅនីតិទី32បន្ទាប់ពីមានក្របបាលទី2របស់ ISI តែ4នីតិតែប៉ុណ្ណោះការទាញផុតមួយការបញ្ជូនរបស់ Zinnyo ហើយក៏កាត់ទៅប៉ះជើងខនស៊ូបិនខនស៊ូបិនបាទផ្លាស់បដូរចូលបានតែប្រមាណនីតិទេក៏រោគក្របបាលតាមស្មាល់ជួនគ្រីវងសែនជ័យនៅនីតិទី43លទ្ធផល2ទៅនឹង2 គឺជាលទ្ធផលស្មើគ្នាក្នុងវគ្គទី1របស់ក្រុមទាំងពីរ។បាទចូលដល់វគ្គទី2បាទប៉ុន្មាននាទីបាទប្រហែលជា20នាទីដំងយើងឃើញថាឱកាសមានរៀនរៀនខ្លួនក្នុងការសម្រុកបាទទាំងខាំង ISI និងកេរីវុកសន្តានជ័យកលៃនេះការទប់ហើយក៏ខ្ទាតបាល់ទៅដល់ជើង Nivillemban V ប៉ុន្តែការប៉ុនបងរបស់គេចេញទៅខាងក្រៅកលៃនេះឲ្យការ error នៅតំបន់កាពី បាទធ្វើឲ្យក្របបាល់នាំមុខបាទរបស់ការីវងសុកសែនចៃដែលជាក្របបាល់របស់ស៊ីនីវយោនៅនីតិទី78បាទការសហការគ្នាអញ្ញាតការសហការគ្នាដល់អរបស់ការីវងសែនចៃការបាទឆាបយោបាល់ពីនីវីលអេមបានវីកន្លែងនេះដូចគ្នាបច្ចុប្បន្នទីនៅនីតិទី85ដែលជាក្របបាល់ទី4របស់ការីវងនៅតែមានឱកាសសម្រខត្រង់ចំណុចកន្លែងនេះការបញ្ជូនរបស់ស៊ីនីវយោ បាទទប់ឱកាសបាទកាត់មកស៊ីនីវីយូទាត់បញ្ចប់ទីបាទធ្វើបានល្អបាទដែរជាក្របបាល់បាទជ័យច្នះបាទរួមចំណែកក្នុងចំណោម4គ្របរបស់កេរីវង